ស្នេហ៍ជនជាទីគោរពក្រសួងសុខាភិបាលនាព្រឹកថ្ងៃទី27ខែមករាឆ្នាំ2021នេះបានចេញសេចក្តីជូនព័ត៌មានថាមានអ្នកជាសះស្បើយវីរុសកូវីដ -19 ចំនួន11នាក់និងមិនមានករណីវិជ្ជមានថ្មីនោះទេតាមក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកដែលជាសះស្បើយថ្ងៃនេះសុទ្ធតែជាពលករខ្មែរធ្វើដំណើរត្រឡប់មកពីប្រទេសថៃគួរបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងវីរុសកូវីដ -19 សរុប460ករណីក្នុងនោះអ្នកជំងឺ423នាក់បានជាសះស្បើយកិត្តិកម្មព្រឹកនេះផងដែរក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងវីរុសកូវីដ -19 ជាពលករខ្មែរដែលមកពីប្រទេសថៃសរុបចំនួន83នាក់ផងដែរដោយក្នុងនោះមាន56នាក់បានជាសះស្បើយក្រសួងសុខាភិបាលសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោធីតាអង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសហរដ្ឋអាមេរិកវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាវិទ្យាស្ថានសុខភាពសាធារណៈនិងមន្ទីរពិសោធន៍នៃមន្ទីរពេទ្យខេត្តសៀមរាបដែលបានខិតខំបំពេញភារកិច្ចបានល្អប្រសើរបំផុតក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវរកករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងការដាក់វិធានការនានាដើម្បីទប់ស្កាត់ការចម្លង COVID-19 នៅក្នុងប្រទេសកម្ពុជាផងដែរម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ